Don't miss out. Please subscribe. ភាសាខ្មែរថ្នាក់ទី3មេរៀនទី58ចំណងជើងធនធានធម្មជាតិអំណាចចូលសូត្រមេសូតខាងក្រោមរួចឆ្លើយនឹងសំណួរមេសូតបតកតិមាតុភូមិកម្ពុជាធនធាននានាក្រុមទីកន្លែងសាងមុនព្រៃភ្នំទុនលេធំវែងគួរឲ្យស្ញំស្ញែងក្រុមប្រជាជាតិតំបន់ព្រៃភ្នំរ៉ែឈើតូចធំជំរំសត្វទៀនមរងគីមរងគីបានសាប្រងព្រិតរងតាមក្រុមញាតអឹងកងពេញព្រៃតំបន់ខ្ពង់រៀបស្ទឹងបឹងទំនាបដំណាំច្រើនក្រៃស្រែស្រូវចំការផលឡាប្រប៉ៃដោយសារអ្នកថ្លៃជាតិបានថ្កាំងថ្កានបាទខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទហើយកុំភ្លេចជួយចុចពាក្យ Subscribe នៅលើ Channel របស់ខ្ញុំបាទដើម្បីទទួលបាននៅវីដេអូសិក្សាជាបន្ថែមទៀតបាទសូមអរគុណច្រើនសូមជម្រាបលា